អនុញ្ញាតស្វាគមន៍ប្រិមត្តរទេសនិកជនជាទីមេត្រីមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទោស Fresh New ខណៈនេះយើងមកវាររំទៅតាមដានទស្សនាជាមួយសិល្បៈបរទេសគឺយើងលើកយកពពន់ទៅនឹង Selena Gomez ដកខ្លួនឆ្ងាយពីមិត្តភ័ក្តិទាំងអស់ក្រោយមានដំណឹងរៀបការរបស់ Justin Bieber និង Hailey Baldwin ដំណឹងរៀបការរបស់តារាចម្រៀងវ័យក្មេង Justin Bieber និងជាអតីតគូស្នេហ៍របស់ Selena Gomez បានធ្វើឲ្យនាងទទួលរងសម្ពាធយ៉ាងខ្លាំងទោះបីជាកន្លងមកមានការចុះផ្សាយថាតារាស្រីវ័យក្មេងរូបនេះមានអារម្មណ៍ស្រស់ថ្លាក្រោយពី Justin Bieber និង Hailey Baldwin បានរៀបការរួចទៅហើយក្តីប្រភពមួយបានឲ្យដឹងថា Justin គឺជាស្នេហាដំបូងរបស់ Selena ហើយពួកគេធ្លាប់មានរឿងរ៉ាវផ្អែមល្ហែមជាច្រើនដែលមិនងាយនឹងបំភ្លេចបានដូច្នេះគេជឿថាតារាស្រីរូបនេះមិនអាចនឹងកាត់ចិត្តភ្លាមៗបានឡើយនៅពេលដែលដឹងថា Justin Bieber រៀបការជាមួយនារីផ្សេងទៅហើយនោះ Selena បានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យ2ដងកាលពីចុងខែកញ្ញានៅពេលដែលកោសិកាឈាមរបស់នាងបានធ្លាក់ចុះដល់កម្រិតទាបដែលអាចជាលទ្ធផលនៃការបដូរតម្រង់នោមរបស់នាងកាលពីឆ្នាំមុននៅពេល Selena បានកាត់ផ្តាច់ខ្លួនចេញពីមិត្តភ័ក្តិដោយឈប់ពាក់ទងសឹងគ្រប់គ្នានាងហាក់បីដូចជាស្ងប់ស្ងាត់ជាងមុននៅពេលដែលគ្រប់គ្នាយល់ថាប្រហែលជាដំណឹងរៀបការរបស់អតីតគូស្នេហ៍ទើបធ្វើឲ្យតារាស្រីរូបនេះកើតជំងឺផ្លូវចិត្តធ្ងន់ធ្ងរដំណឹងដែល Selena ធ្លាក់ខ្លួនឈឺនេះបានធ្វើឲ្យ Justin Bieber មានអារម្មណ៍សោកសៅមិនស្ទើរដែរហើយលោកតែងតែចង់ឲ្យនាងរីករាយនិងមានសុខភាពល្អ